អាហារ4ប្រភេទបើក្មេងញ៉ាំច្រើនអាចបណ្ដាលឲ្យខូចខួរក្បាលវ័យក្មេងគឺជាវ័យកំពុងលូតលាស់ដូច្នេះហើយអាហាររូបត្ថម្ភពិតជាសំខាន់សម្រាប់ពួកគេណាស់ដែលអាចផ្ដល់ទាំងគុណសម្បត្តិនិងគុណវិបត្តិបើសិនជាអ្នកជាអាណាព្យាបាលមិនបានយកចិត្តទុកដាក់បានត្រឹមត្រូវជាក់ស្ដែងអាហារទាំងប៉ុន្មានប្រភេទគឺមិនល្អនោះទេសម្រាប់សុខភាពកុមារដែលវាងាយបង្កជាការខូចខួរក្បាលនិងប៉ះពាល់ដល់បញ្ញារបស់កុមារទៀតផងដូច្នេះចង់ដឹងឬទេថាអាហារទាំង4ប្រភេទនោះមានអ្វីខ្លះសូមបន្តទស្សនាទាំងអស់គ្នាដូចតទៅទី1ពោតលីងក្មេងៗ មួយចំនួនចូលចិត្តញ៉ាំអាហារដែលមានរសជាតិផ្អែមដូចជាពោតលីងព្រោះតែវាមានក្លិនទឹកដោះគោគួរឲ្យទាក់ទាញប៉ុន្តែឪពុកម្ដាយគួរក៏សម្គាល់ថាអ្នកមិនគួរឲ្យកូនញ៉ាំពោតលីងច្រើននោះទេព្រោះម៉ាស៊ីនចម្អិនពោតលីងមានធាតុសំណដែលវាក៏អាចបំពុលដល់ក្រពោតផងដែរនៅពេលដែលក្មេងញ៉ាំរបស់នេះជាប្រចាំក្នុងរយៈពេលយូរវានឹងបង្កើនហានិភ័យនៃការពុលសំណនៅក្នុងខ្លួនកុមារហើយលើពីនេះទៅទៀតអាហារនេះមិនមានតម្លៃអាហារូបត្ថម្ភអ្វីច្រើននោះទេក្រៅពីបង្កគ្រោះថ្នាក់ដល់កុមារតូចៗដូច្នេះសូមកុំឲ្យកូនៗអ្នកញ៉ាំវាច្រើនឬញឹកញាប់ខ្លាំងពេកទី2ពងទាប្រៃនៅក្នុងសមាសធាតុអាហារូបត្ថម្ភនៃពងទាប្រៃត្រូវបានចាត់ថ្នាក់ជាអាហារដែលមានបរិមាណកាល់ស្យូមខ្ពស់បំផុតតែតាមពិតពងទាប្រៃមានជាតិខាល់ស្ទិកសូដាសេលៀមនិងអុកស៊ីដែជាច្រើនប្រសិនបើម្ដាយឲ្យកូនញ៉ាំពងទាប្រៃច្រើននោះសារធាតុទាំងនោះនឹងស្រូបចូលក្នុងរាងកាយលើសកម្រិតដែលអនុញ្ញាតដែលបណ្ដាលឲ្យឈឺក្បាលគេងមិនលក់បាត់បង់ការចងចាំប៉ះពាល់ដល់ថ្លើមនិងតម្រង់នោមរបស់កុមារតូចៗទៀតផងដូច្នេះដើម្បីធានាបាននូវការលូតលាស់ដ៏ល្អរបស់កុមារឪពុកម្ដាយត្រូវឲ្យកូនញ៉ាំពងទាដែលមិនសូវប្រៃដើម្បីជៀសវាងការស្រូបយកជាតិសំណច្រើនចូលក្នុងខ្លួនទី3ផ្លែឈើកំប៉ុងនៅក្នុងសារធាតុចិញ្ចឹមនៃផ្លែឈើកំប៉ុងឬទឹកផ្លែឈើកំប៉ុងមានលាយបន្ថែមគ្រឿងនិងសារធាតុពណ៌ផ្សេងៗដូចជាប៉ូតាស្យូមសាបេតនិងខមីនអាហារកំប៉ុងក៏មានបរិមាណសំណមួយចំនួនផងដែរទោះបីជាការញ៉ាំ2បីដងមិនប៉ះពាល់ដល់សុខភាពកុមារខ្លាំងក៏ដោយដូច្នេះម្ដាយឪពុកមិនគួរណាឲ្យកូនញ៉ាំទឹកផ្លែឈើកំប៉ុងច្រើនពេកនោះទេទី4អាហារដែលរុំដោយក្រដាសកាសែតទម្លាប់របស់អ្នកលក់ជាច្រើនគឺប្រើកាសែតដើម្បីខ្ចប់អាហារដូចជាបាយដំណើបនំប៉័ងឬអាហារតាមផ្លូវជាដើមជាពិសេសអាហារមួយចំនួនដែលមានខ្លាញ់ទោះជាយ៉ាងណាក៏ដោយក្រដាសប្រភេទនេះមិនមានសុវត្ថិភាពដូចដែលយើងគិតនោះទេដោយសារតែធាតុផ្សំសំខាន់ៗនៃទឹកថ្នាំកាសែតគឺសារធាតុគីមីសំយោគនិងមិនបរិសុទ្ធដើម្បីឲ្យកាន់ជាប់អ្នកលក់ត្រូវប្រើបរិមាណដ៏ច្រើនដែលបង្កគ្រោះថ្នាក់ដល់សុខភាពមនុស្សជាពិសេសកូនក្មេងដែលទាមទារឲ្យមានការប្រុងប្រយ័ត្ននិងអប់រំណែនាំពួកគេឲ្យបានយល់ច្បាស់ទើបល្អប៉ាឡូអ្នកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីនេះគឺជាអាហារ4ប្រភេទដែលអាចបណ្ដាលឲ្យក្មេងៗខូចខួរក្បាលបើសិនជាឪពុកម្ដាយបណ្ដាលឲ្យក្មេងៗញ៉ាំវាច្រើនអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលអ្នកស្គាល់